ជំរាបសួរបងប្អូនឥឡូវថ្ងៃនេះយើងនិយាយអំពីនេះបន្តិចតទៅជាមួយនឹងរឿងលុយដុល្លារបន្តិចបងប្អូនយើងចាំបានក្នុងឆ្នាំ2023នៅក្នុងឆ្នាំ2022ប្រាក់ដុល្លារស្ថិតនៅក្នុងដំណើរនៃការកើនឡើងដោយសារតែការដំឡើងអត្រាការប្រាក់យើងឃើញថាសេដ្ឋកិច្ចនៅក្នុងស្ថានភាពនោះមានភាពវឹកវរមានប្រទេសខ្លះក៏ធ្លាក់ចូលទៅក្នុងវិបត្តិប្រទេសខ្លះក៏ប្រកាសថាខ្សែធនតរែក្រោយមកមានការស្រួលលើខ្សែធនអញ្ចឹងទៅដូចស្រីលង្កាឬក៏ឡាវក៏ស្ថិតនៅក្នុងវិបត្តិដែរតាមពិតវាមិនមែនតែប្រាក់ដុល្លារមួយទេដែលបង្កនៅវិបត្តិដល់ពិភពលោកឬក៏វិបត្តិដល់សេដ្ឋកិច្ចប្រទេសមួយចំនួនឬក៏បង្កវិបត្តិដល់អ្នកដែលកំពុងតែប្រើប្រាស់លុយដុល្លារមួយចំនួនវាមានកត្តារួមផ្សំតែប្រាក់ដុល្លារដើរតួយ៉ាងសំខាន់នៅក្នុងទួលនីតិនេះអ្នកខ្លះក៏ពិបាកយល់ខ្ញុំលើកឧទាហរណ៍ខ្លីៗសម្រាប់បងប្អូនបងប្អូនជាទូទៅប្រាក់ដុល្លារគឺជារូបិយប័ណ្ណមួយដែលចាយជាអន្តរជាតិជាសកលមានប្រទេសជាច្រើនជាពិសេសប្រទេសជឿនលឿនប្រទេសកំពុងអភិវឌ្ឍមានប្រទេសខ្លះក៏ពឹងផ្អែកទៅលើប្រាក់ដុល្លារទាំងស្ទើរទាំងស្រុងណារួមជាមួយនឹងរូបិយប័ណ្ណរបស់គាត់ហើយក្រៅពីការពឹងផ្អែកទៅលើប្រាក់ដុល្លារហ្នឹងការជួញដូរនៅលើពិភពលោកយើងផ្អែកទៅលើមូលដ្ឋានគឺការប្រើប្រាស់លុយដុល្លារហើយដុល្លារមានឥទ្ធិពលបែបណាទៅសម្រាប់រឿងរ៉ាវទាំងអស់ហ្នឹងលើកទីមួយយើងនិយាយអំពីតែបំណុលបន្តិចសិនទេចាំយើងទៅដល់រឿងផ្សេងផ្សេងទៀតដើម្បីឲ្យបងប្អូនងាយស្រួលយល់បំណុលនៅពេលដែលប្រាក់ដុល្លារមានការកើនឡើងមានន័យថាបំណុលពិភពលោកមានការកើនឡើងអត្រាការប្រាក់របស់វាការមានការកើនឡើងប្រទេសខ្លះគាត់ខ្ចីលុយជាស្វ័យភាគីជាពហុភាគីជាទ្វេភាគីហើយនឹងអ្នកខ្លះគាត់ខ្ចីពីស្ថាប័នផ្សេងផ្សេងអ្វីដែលពួកគាត់ខ្ចីនឹងគឺជាប្រាក់ដុល្លារនឹងឯងគឺជាប្រាក់ដុល្លារមិនមែនជារូបិយប័ណ្ណរបស់គាត់យេនយន់រៀលលាក់គីបឬក៏បាតអីទេកាលគីបលាក់ឬក៏បាតអីទេអញ្ចឹងគឺអ្វីដែលពួកគាត់ខ្ចីគឺរដ្ឋបំណុលរបស់រដ្ឋាភិបាលនោះគឺប្រាក់ដុល្លារនឹងឯងនៅពេលដែលប្រាក់ដុល្លារមានការកើនឡើងបំណុលរបស់រដ្ឋាភិបាលនោះក៏មានការកើនឡើងដែរពួកការជួញដូរនៅក្នុងស្រុកគឺប្រើប្រាស់រូបិយប័ណ្ណផ្ទាល់ខ្លួនហើយការនាំចេញទៅទទួលបានរូបិយប័ណ្ណដុល្លារបើកាលណានាំចេញតិចទៅហើយរូបិយប័ណ្ណរបស់ខ្លួនវាធ្លាក់ធៀបនឹងជាមួយនឹងប្រាក់ដុល្លារប្រមូលយកប្រាក់ទៅដោសងគេគឺបំណុលកើនអាហ្នឹងយើងនិយាយអំពីតែរដ្ឋាភិបាលមួយទេតែបើសិនយើងនិយាយអំពីប្រជាជនទូទៅដូចគ្នាដែរប្រជាជនទូទៅនៅពេលដែលប្រាក់ដុល្លារកើនឡើងហើយបំណុលដែលគាត់ខ្ចីជាពិសេសប្រទេសដែលកំពុងតែបដោតឬក៏ប្រើប្រាស់ប្រាក់ដុល្លារប្រើប្រាស់មូលដ្ឋានប្រាក់ដុល្លារក្នុងការបំរើបំរាស់នៃប្រាក់កម្ចីឬក៏ជាឆ្អឹងកងនៃសេដ្ឋកិច្ចក្នុងការជួញដូរឧទាហរណ៍ថានៅក្នុងប្រទេសឡាវយ៉ាងចុះនៅក្នុងប្រទេសថៃយ៉ាងចុះឬក៏ប្រទេសកម្ពុជាយ៉ាងចុះនៅពេលដែលពលរដ្ឋអានេះក៏ឧទាហរណ៍ណាពីប្រទេសគេឡាវឥឡូវចាប់ដើមហើយបើប្រាក់វិវត្តក៏ជាប្រាក់គៀបឡាក់ដែរហើយកម្ចីក៏ជាប្រាក់ឡាវយ៉ាងដែរហើយកម្ពុជារបស់យើងយើងលើកទឹកចិត្តក្នុងការខ្ចីប្រាក់ជាប្រាក់រៀលច្រើនឲ្យអត្រាការប្រាក់ផ្ដល់ការប្រាក់ទាបញ៉ឹងបើសិនបើពលរដ្ឋទាំងអស់ក៏ខ្ចីប្រាក់ជាប្រាក់ដុល្លារនៅក្នុងពេលបច្ចុប្បន្នបំណុលរបស់គាត់ហាក់នៅក្នុងសភាពកើនៅក្នុងរវាងប្រមាណឆ្នាំនោះពីព្រោះគាត់រកលុយបានជាលុយរៀលណាលុយរៀលហើយគាត់ត្រូវការយកមកដូរជាប្រាក់ដុល្លារអញ្ចឹងការខាតបង់នៅបន្ទុកនេះគាត់នៅជាបញ្ហាមួយទេប៉ុន្តែរឿងដែលនៅសំខាន់ពីការកើនឡើងនៃបំណុលនោះគឺការធ្លាក់ចុះនៃការទិញឬក៏តម្រូវការរបស់ប្រជាជនពីព្រោះលុយកាន់តែថ្លៃការដំឡើងប្រាក់ការដំឡើងប្រាក់ឲ្យថ្លៃណាលុយកាន់ថ្លៃហ្នឹងវាដើម្បីប្រឆាំងនឹងជាមួយនឹងអតិផរណាដែលយើងជួបប្រទេសនៅក្នុងឆ្នាំ2022និងក្នុងឆ្នាំ2023ជាពិសេសប្រទេសដែលកំពុងតែប្រាប្រាស់លុយដុល្លារសុទ្ធអញ្ចឹងលុយមានតម្លៃថ្លៃជាទំនិញសេដ្ឋកិច្ចវាអាចមានបញ្ហាតាមរយៈការឡើងនៃអតិផរណាដូចនេះបានជាគេប្រាប្រាស់រូបភាពធ្វើយ៉ាងណាឲ្យប្រាក់ដុល្លារថ្លៃប្រាក់ដុល្លារថ្លៃបង្កជាហានិភ័យតទៅជាមួយនឹងការហូរចេញនូវមូលធនពីបណ្ដាប្រទេសផ្សេងផ្សេងបើយើងនិយាយពីប្រទេសផ្ទាល់ដូចជាសហរដ្ឋអាមេរិកខ្លាំងវិញគឺជាការប្រមូលមូលធនចូលទៅវិញទេតែស្រាប់តែម្នាក់ៗក៏ព្យាយាមយកលុយទៅដាក់ចូលទៅនេះគេទៅឌូបានប្រាក់កម្រៃខ្ពស់វាជាជាហានិភ័យនៃការវិនិយោគធ្វើឲ្យតម្រូវការត្រាក់ចុះដែលខ្ញុំលើកឡើងមកមុនហ្នឹងណាអញ្ចឹងការបញ្ជាទិញនៅក្នុងស្រុកក្តីការលក់រាយនៅក្នុងស្រុកក្តីឬក៏ការលក់ទូទាំងប្រទេសឬក៏ការនាំចេញនាំចូលហ្នឹងគឺសុទ្ធតែមានបញ្ហាអានេះគឺជាទូនីតិរបស់ប្រាក់ដុល្លារដែលបងប្អូនឃើញគាត់និយាយកថាបំណុលការធ្វើឲ្យមានការថយចុះជាពិសេសការថយចុះនោះវាឆ្លុះបញ្ចាំងអំពីរឿងរ៉ាវតែកតឹងជាមួយនឹងការនាំចេញឬក៏ប្រតិកម្មទូទាំងពិភពលោកពិភពលោកស្ថិតនៅក្នុងរូបភាពមួយដែលគេហៅថាសន្សំរូបភាពសន្សំការសន្សំនេះកើតឡើងចេញមកដោយសារតែប្រាក់ចំណូលមិនសូវច្រើនហើយប្រាក់ចំណូលមិនសូវច្រើនដោយសារតែមូលហេតុដែលខ្ញុំនិយាយមុនហ្នឹងគឺតែកតឹងជាមួយនឹងការវិនិយោគតិចអញ្ចឹងការនាំចេញនៅក្នុងឆ្នាំ2022និងក្នុងឆ្នាំ2023ជារួមប្រទេសដែលពឹងផ្អែកទៅលើអ្នកប្រើប្រាស់
ដែលពឹងផ្អែកទៅលើទីផ្សារអឺរ៉ុបទីផ្សារសហរដ្ឋអាមេរិកហើយសហរដ្ឋអាមេរិកកំពុងតែមានបញ្ហាសេដ្ឋកិច្ចការនាំចេញគឺធ្លាក់ជាកំហុកហើយប្រទេសដែលពឹងផ្អែកតទៅដូចជាវៀតណាមពឹងចិនក្នុងការផ្គត់ផ្គង់ដែលការនាំចូលនៅតម្រូវការប្រជាជនតែចិនតាមរយៈគ្រាប់ធញ្ញជាតិបន្លែផ្លែឈើអាហារឬក៏សាច់សាច់ហ្នឹងគឺសិតតែរងផលប៉ះពាល់ហើយកម្ពុជាពឹងផ្អែកវៀតណាមក្នុងការនាំនៅវត្ថុទាំងប្រមាណខាងលើហ្
ៃគោតម្លៃសាច់ជ្រូកតម្លៃក្បីតម្លៃផ្លែឈើមួយចំនួនរបស់ប្រទេសកម្ពុជាក៏ចាប់ផ្ដើមធ្លាក់ចុះនេះគឺជាអ្វីដែលប្រាក់ដុល្លារកំពុងតែធ្វើហើយវាបានធ្វើឲ្យសេដ្ឋកិច្ចពិភពលោកកំពុងតែមានបញ្ហាការធ្វើបែបហ្នឹងមិនមែនមានន័យថាដុល្លារដើរតួនាទីដែលធ្វើឲ្យសេដ្ឋកិច្ចមានបញ្ហាទេវាកើតឡើងចេញពីបញ្ហាជំងឺ COVID-19 ដែលជាដើមចមយ៉ាងសំខាន់បន្ទាប់មកពីបញ្ហាសង្គ្រាមដែលធ្វើឲ្យសហគ្រាសពាណិជ្ជកម្មនិងអាជីវកម្មផ្សេងៗនៅក្នុងសហរដ្ឋអាមេរិកជួបបញ្ហាមានការបិទទីតាំងយ៉ាងទៅហើយធ្វើឲ្យការនាំចូលតម្រូវការនាំចូលមានការកើនឡើងតម្រូវការទំនិញនៃការនាំចូលហ្នឹងវាកាន់តែសម្បូរបែបពីសហរដ្ឋអាមេរិកដែលធ្វើឲ្យដុល្លារឬក៏ប្រាក់របស់ប្រជាជនសហរដ្ឋអាមេរិកក៏ចាយទៅបរទេសច្រើនជាងការផ្គត់ផ្គង់ក្នុងស្រុកដែលជាហានិភ័យទៅលើសេដ្ឋកិច្ចតទៅថ្ងៃមុខទៅធ្វើឲ្យមានការដំឡើងត្រាប្រាក់មានន័យថាធ្វើយ៉ាងណាឲ្យប្រជាជនខ្លួនឯងនឹងចេះសន្សំលុយរួមទាំងការខ្ចីលុយពីការផ្ញើប្រាក់របស់អ្នកដទៃដើម្បីស្ដារសេដ្ឋកិច្ចខ្លួនឯងក្នុងន័យហ្នឹងគឺវាបែបហ្នឹងអញ្ចឹងសម្រាប់បងប្អូនដែលគាត់ឆ្ងល់អំពីទូនាទីឬក៏ឆ្ងល់អំពីថាកាលពីមុនយើងតែងតែឮគេនិយាយថាការដំឡើងអត្រាការប្រាក់របស់ធនាគារកណ្ដាលរបស់ពិភពលោកនឹងបង្កបញ្ហាទៅដល់ប្រព័ន្ធសេដ្ឋកិច្ចនៅលើពិភពលោកទាំងមូលហើយក្នុងតំបន់អាស៊ីហ្នឹងក៏រងផលប៉ះពាល់ដែរអញ្ចឹងរងផលប៉ះពាល់ហ្នឹងបងប្អូនអាចយល់បានហើយទីមួយគឺតកតើជាមួយនឹងបញ្ហាបំណុលធនាគារទាំងអស់ហ្នឹងក៏មានតំណាក់តំណងភ្ជាប់គ្នាដែរកាលណាបើសិនជាអត្រាការប្រាក់ស្ថិតនៅក្នុងការផ្លាស់ប្ដូរអត្រាការប្រាក់ពីទាបមកខ្ពស់លឿនដោយតែសហរដ្ឋអាមេរិកធ្វើហ្នឹងណាវាធ្វើឲ្យមានផលប៉ះពាល់ទៅដល់ប្រាក់ចំណេញរបស់ធនាគារដែលប្រាប់ប្រាក់កម្ចីជារួមទូទាត់ជាទូទៅណាដែលឃើញថាអត្រាកម្ចីខ្លះវាស្ថិតនៅក្នុងអត្រាការប្រាក់ទាបនេះការផ្លាស់ប្ដូរដែលបត់មិនទាន់វាមានផលប៉ះពាល់នេះគឺប្រយោជន៍បែបងាយហើយក៏វាមានផលប៉ះពាល់ដល់អ្នកខ្ចីដែរអ្នកប្រើប្រាស់ដែរដោយសារតែកម្រិតបំណុលរបស់គាត់កើនឡើងដោយសារតែតម្លៃប្រាក់ដុល្លារហើយចំណូលរបស់គាត់គិតតាមរូបិយប័ណ្ណរបស់គាត់ការពិតទៅមិនមែនតែប្រាក់ដុល្លារឡើងវាធ្វើឲ្យប៉ះពាល់ទៅដល់សេដ្ឋកិច្ចទេការដែលរំកិលប្រាក់ដុល្លារឬក៏អត្រាការប្រាក់ឲ្យឡើងឬក៏ចុះក្នុងរយៈពេលកំហុកណាមួយវាស្ថិតតែមានផលប៉ះពាល់ជាឧទាហរណ៍មួយណាពួកថ្ងៃយើងនិយាយពីដុល្លារឡើងតែយើងកុំនិយាយពីដុល្លារចុះច្រើនពេកខ្ញុំឧទាហរណ៍មួយនៅពេលដែលសហរដ្ឋអាមេរិកគាត់បញ្ចុះអត្រាការប្រាក់នៅក្នុងកម្រិតលឿនខ្លាំងបំផុតណាប៉ុន្តែវិស័យធនាគារគាត់មានបញ្ហាអីខ្លះមែនតើទៅធនាគារគាត់មានរឿងជាច្រើននៅក្នុងហ្នឹងយើងនិយាយអំពីទុនបំរុងដែលគាត់ទុកណាឧទាហរណ៍គាត់ទុកទុនបំរុងជាប្រាក់ដុល្លារគាត់ទុកមូលបត្របំណុលជាប្រាក់ដុល្លារគាត់មានទ្រព្យសម្បត្តិដែលគិតជាប្រាក់ដុល្លារអញ្ចឹងនៅពេលដែលដុល្លារចុះមានន័យថាអាទុនបំរុងដែលគាត់កាន់នៅក្នុងដៃនឹងគឺវាធ្លាក់វាបានបាត់បង់តម្លៃទៅតាមឥទ្ធិពលនៃដុល្លារធៀបនឹងរូបិយប័ណ្ណផ្សេងដែលគាត់មាននៅក្នុងដៃហើយទ្រព្យសម្បត្តិដែលគាត់មាននឹងក៏វាបាត់បង់ឬក៏វាចុះថោកទៅតាមរូបភាពនឹងដែរគាត់ថាតើវាចុះនៅក្នុងកម្រិតណាឬក៏វាឡើងនៅក្នុងកម្រិតណានេះជាមូលហេតុដែលគេមានការព្រួយបារម្ភទៅលើគោលនយោបាយរបស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកតើទាំងជំនួយរូបិយប័ណ្ណដុល្លារដែលធ្វើឲ្យមានការឡើងខ្លាំងឬក៏ចុះខ្លាំងសូមអរគុណសូមជម្រាបលា